Welcome back to my English video lesson. So today I'm gonna teach you about two different words, already and already. So this word usually make the English learner get confused. ហើយពាក្យទាំងហ្នឹងគឺអ្នករៀនភាសាអង់គ្លេសក៏ច្រើនតែច្រឡំគ្នាដែរមិនដឹងថាពេលណាប្រើ already ពេលណាប្រើ already ចានេះគឺជាពាក្យមួយម៉ាត់ទេណា already តែពេលអានោះពាក្យដាច់ចេញពីគ្នាប៉ិនគេប្រើជុំគ្នាអញ្ចឹងដែរប៉ិនការប្រើប្រាស់របស់វាគឺមិនដូចគ្នាទេណា already នេះវាជា adverb ថ្នាក់ពាក្យវាជា adverb យើងដឹងហើយថា adverb គឺបញ្ជាក់ន័យឲ្យកិរិយាសព្ទ adverb ខ្លួនវានិងគុណនាមដល់ពេលអានេះវាជា adjective ទេវាមិនមែនជា adverb ទេណាដល់ពេល all នេះវាជា adverb បានបូកចូលគ្នាទៅវាទៅតែមួយពាក្យទេគេចាត់ទុកជា adjective តែម្ដងណា We are all ready to go អញ្ចឹងយើងមើលអត្ថន័យរបស់វាសិនណា already មានន័យថារួចរាល់ដល់ពេលអានេះត្រៀមខ្លួនរួចជាស្រេចត្រៀមខ្លួនរួចរាល់ឃើញខុសគ្នាហ៎គាត់តែបកប្រែភាសាខ្មែរក៏យើងដឹងថាភាពខុសគ្នាបាត់ទៅហើយ We are all ready to go ពួកយើងត្រៀមរួចស្រេចក្នុងការទៅទៅហើយពួកយើងត្រៀមខ្លួនទៅទៅហើយណាអញ្ចឹងយើងមិនមែនបកថាពួកយើងទៅរួចរាល់ទេអារួចរាល់ហ្នឹងគឺនេះគេច្រើនប្រើនៅក្នុង present perfect ក៏គេច្រើនប្រើណាប៉ុន្តែយើងប្រើនៅក្នុង past simple អីក៏បានដែរ We have already done that ពួកយើងបានធ្វើកិច្ចការងារនោះរួចហើយអត់មានត្រៀមទេណាមានន័យថាសកម្មភាពរួចរាល់ហើយដល់ពេលអានេះមិនទាន់ធ្វើទេនេះអា already នេះគឺត្រៀមទេត្រៀមធ្វើអីមួយណា She is all ready to give a presentation នាងត្រៀមខ្លួនរួចជាស្រេចដើម្បីធ្វើបទបង្ហាញឃើញទេ She is all ready to give a presentation អញ្ចឹងនាងអត់ទាន់ធ្វើបទបង្ហាញទេណាគ្រាន់តែត្រៀមលក្ខណៈត្រូវធ្វើបទបង្ហាញណាត្រូវមានអីខ្លះណាត្រូវ take note អីយ៉ាងម៉េចត្រូវ prepare ពេលវេលាអីយ៉ាងម៉េចអីចឹងណាដើម្បីធ្វើបទបង្ហាញI have already given my presentation ខ្ញុំបានធ្វើបទបង្ហាញរបស់ខ្ញុំរួចហើយអញ្ចឹងសកម្មភាពធ្វើរួចហើយឃើញទេអញ្ចឹងបើរួចរាល់ហើយគឺយើងប្រើពាក្យ already អត់មែន already នេះទេណា Are you all ready to start Are you all ready to start តើអ្នកទាំងអស់គ្នាត្រៀមចាប់ផ្ដើមហើយនៅហេមិនមែនតើអ្នកចាប់ផ្ដើមហើយឬនៅទេតែចាប់ផ្ដើមហើយឬនៅគឺយើងប្រើ already មួយនេះអញ្ចឹងនិយាយឲ្យខ្លីមកគឺថាពី already មានន័យថាសកម្មភាពដែលយើងធ្វើផុតហើយដល់ពេលអា already នោះទៅសេដាច់ពីគ្នានេះគឺមានន័យថាត្រៀមលក្ខណៈដើម្បីទៅធ្វើអីមួយគឺអត់ទាន់ធ្វើសកម្មភាពនោះទេណា So I want to read these examples again for you We are all ready to go We are all ready to go We have already done that We have already done that She is all ready to give a presentation She is all ready to give a presentation I have already given my presentation I have already given my presentation Are you all ready to start ពេលខ្លះគេអត់ប្រើពាក្យ all ហ្នឹងក៏បានដែរ Are you ready to start Are you ready Are you ready ឃើញទេគេច្រើនប្រើ Are you ready តើអ្នកហើយឬនៅត្រៀមខ្លួនហើយឬនៅមិនមែនបកដល់អ្នកហើយឬនៅទេណាពេលខ្ញុំបរៀនច្រើនទៅសួរ Are you ready មិនមានន័យថាតើអ្នកហើយឬនៅទេតើអ្នកត្រៀមហើយនៅខ្ញុំឲ្យប្រធានបទអីមួយធ្វើអីចឹងណាត្រៀមឡើងទៅនិយាយអញ្ចឹងដែរខ្ញុំច្រើនទៅសួរ Are you ready តើអ្នកត្រៀមហើយនៅមិនមែន Are you already ទេណាអញ្ចឹងពាក្យ already វាជា adverb already នោះវាជា adjective ហើយលក្ខណៈខុសគ្នាដូចអ្វីដែលខ្ញុំបានបញ្យល់ពីខាងដើមមកហើយដើម្បីឲ្យជ្រាបច្បាស់យើងមើលវីដេអូហ្នឹងឲ្យបានម្ដងទៅពីរដងទៅឬក៏យើង take note ណា
take note នៅក្នុងសៀវភៅរបស់យើងពីព្រោះពាក្យ terms of confusion ហ្នឹងវាជារឿងមួយចាំបាច់ណាស់សម្រាប់អ្នករៀនភាសាអង់គ្លេសពីព្រោះកាលណាយើងប្រើទៅអត់បានត្រឹមត្រូវទំនាក់ទំនងរបស់យើងក៏វាអត់បានជោគជ័យដែរទាំងការសរសេរទាំងការនិយាយអញ្ចឹងវានាំឲ្យ convey ព័ត៌មានពំនាំព័ត៌មានទៅវាអត់បានត្រឹមត្រូវ so I think that's all for this video and this video will be beneficial to you because of your effort to learn English with me. Okay, so thank you for watching. See you in the next video.